ឡំដែរចេះខ្លាចស្អីមិនថាពួកអ្នកតាឬពួកវិកវៃមើលឃើញពេលទំនើងលុយទៅពីនៅខ្ចីធ្វើតាំងពីបន្តបានអត់វាទាន់ស្គមថ្មីបង្ខំមកតសងអាកបិតជាប់កបោបាត់តែឃើញខ្សែទួតខ្ញុំវាចង់ស្រោបអ្នកក៏មិនច្បាស់គេមើលឃើញខ្ញុំមិនសួរទៅឲ្យម៉ែខ្ញុំរៀបរាប់ពីទឹកភ្នែកហូមិនអាចខ្វះគាត់មិនអាចខ្វះខ្ញុំទឹកភ្នែកគាត់ស្រាប់នឹងចង់អស់ទៅយប់មនុស្សចេតនាម៉ែនឹងកូនទៅទៅធំគ្នាណាយល់ច្បាស់ក្រុមពីគ្រួសារខ្ញុំឲ្យទៅមកចាក់ម្ដងម្ដងបាច់ចាំតែចេញក៏មិនទៅទឹកមុខគាត់ទៅច្បាស់ដូចថ្ងៃខ្ញុំទៅណាថាខ្ញុំបានធ្វើអ្វីក៏មិនទៅមិនទៅក៏មិនទៅស្គមអប្រៃស្គមចង់ដៃស្គមឋានៈរស់នៅជឿចាប់តែនៅតែចង់ខ្លួនខ្លួនឲ្យចាប់ចិត្តកក់ខ្លួនចេញមិនរួចទៅពួលពួកមិនដើរលេងចេញលួចមិនគិតពីរឿងរៀនហើយគិតទៅជក់ម៉ាដើរលេងជាក្រុមសុទ្ធតែពួកប្រមិតស្រាលពួកផលអវត្តជាមួយគ្មានអាហានថាក៏ទុតិគេខ្លាចមិនចង់ប៉ះកងខ្លាស្អីទៅសាលាការសិក្សាពីទៅពីនឹងមិនប្រភពមកពីណាប្រសិទ្ធគ្មានវាខ្ញុំក៏មិនអសង្ខាជីវិតព្រៃស្វាគមខ្ញុំនៅរស់យ៉ាងសង្ហាជ្រុំយ៉ាងដែរខ្វាយផងសផងតាមបេះកងហើយតាមគួរខ្វាយម្ដងចង់ធ្វើអ្វីនឹងសម្រេចទៅបំណងបើគួរគិតមិនចេញបេះដូចជាអ្នកស្នងទៅនឹងជីវិតតែចេះគិតនឹងប្រឡងបាក់ដប់ឲ្យមិនសบายចិត្តបើជាប់ជុលកងគប់បាញ់គ្រាប់ពិតថាបើប្រឡងធ្លាក់ខ្ញុំនឹងពៀលមកជីវិតក៏តែប្រាប់ខ្ញុំថាឥឡូវនៅក្មេងចាស់តិចទៀតខ្ញុំនឹងគិតផ្សេងចេះស្ដាយក្រោយពីគួរដើរលេងមិនទៅឲ្យដល់ទីមិនចាប់អត់និយាយលេងខ្ញុំដូចជាកូនខ្លាវិញក្នុងទឹកសារៀនគ្រប់ខ្លួនឯងមានគ្រូបាអាចារ្យអ្នកលោកមកពីក្រោយមានឈ្មោះថាមេតាបើគ្មានស្អីស៊ីខ្ញុំនឹងបោះទៅប្រជាចូលការឌីនមេតា